tsaka natin. ខ្ញុំខានចូលយូរចោលមួយឆ្នាំចូលទៅក្នុងហើយថតដល់ពេលអាឡុនហ្នឹងក្នុងហមុនដល់ពេលក្នុងបីខ្ញុំតែមកក្រៅវិញបានចូលគេទៅដាច់ឆ្នាំ